សូមអនុមោទនីលោកម្ចាំងសូមមេត្តាប្រោនទេសនាព្រះធម្មីយើងខ្ញុំគ្រប់រូបបានជួបជុំគ្នាប្រងចាំស្ដាប់ព្រះធម៌បំភ្លឺផ្លូវសត្វដើរទៅផុតទុកឆាប់កាចាំងឈឺស្លាប់ត្រូវប្រញាប់ឆ្លងភព3លោកម្ចាំងមានកាំងរណាប្រងទេសនាធម៌វិន័យត្រូវតាមបីដងបីព្រះចិនស្រីមានពុទ្ធដែលកាហេតុនិញពុទ្ធបរិស័ទប្រងប្រយ័ត្នស្ដាប់ទេសនាស្ងប់ស្ងៀមកុំចោចាងកើតបញ្ញាពីការស្ដាប់សូមអនុមោទនីសូមអនុមោទនីស្ដាប់ព្រះធម៌ទេសនាសូមអនុមោទនីសាធុសាធុសាព្រមីរាជាលោកាទិព្វតេណាអង្គតេណាយុលីយានសិវរាយាចតតន្តិកាតតាបរិជ្ជាកិតិកាទិវទេកោធម្មាអនុកម្មទេមាប្រជាតតនាទិរងវិយញ្ញាកាយាប្រតញ្ញាអនទាំងអភិធម្មាចមាកាវិយន្តាវចតុចតតនាបានិត្រាយមជ្ឈេទោ
Nợ mô tạc sạc bí cơ vẹ tàu rẽ hạ tàu sơ ma sam bụt thẻ sạc. Nợ mô tạc sạc bí cơ vẹ tàu rẽ hạ tàu sơ ma sam bụt thẻ sạc. Nợ mô tạc sạc bí cơ vẹ tàu rẽ hạ tàu sơ ma sam bụt thẻ sạc. Nợ mặt thơ rất tận át tự giác sạc vẹn tìa mì. Khyom prakatnam cha som namaskar leuk kambang kong anjali krap thvai bungkum chompuah prachum bay nei trai rot keu puttharatana 1 thammaratana 1 ning prasangharatana 1 doy sikrei krup chreah thla da kpom puah ampi khyom kona mcha Prom tang som namaskar chompuah prakatna che mchach krup prang chamran po dal nyom nyet put borisat srei proh tang ah dae kompong prah sandap nang sdap neu prah thoa viseh tisna to tam ka lai ko doy che prakatna nyet nyom put borisat tang ah dae kompong prah sandap nang sdap to tam propon YouTube kdai nyet nyom dae kompong sdap neu khnong okas pe ni kdai chăng nơi khnông thay ni cư chỉ cam vị thi bàn sọp rồi bà lục ta bà sọ chiệp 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 lục ta bà sọ chiệp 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 á chiệp chiệp là lục ta chiệp chiệp ba là đi chỉ cam từ nơi thay ông kia về li màu bay នេតិសោនសោនេតិចិត្តភ្លឺណាក្នុងជំនមាយុចិត្តសិបឆ្នាំដោយជារាពាតនឹងឲ្យចឹងនៅក្នុងថ្ងៃនេះគឺកូនចៅបានរៀបចំនៅកម្មវិធីបំសពលោកឪពុកឲ្យបានសំរុំទៅតាមប្រពៃណីនៃអ្នកកម្មនៃព្រះពុទ្ធសាសនា chẳng nơi khnông cà phê ni con trai pro srei có miền nơi sẽ đầy tục sao kềm krom chấm pua lộ bục đại bàn bắt băng chỉ biết từ lộ hàng mộc nung đôi vậy đại lúc ta cha bàn hết bờ nực hàng đàm tha con trai từ ở khnìa có bàn chui trùng trèn đạp bay dọc lộ bốc từ một tỷ pet đạp bay chui sang khuôn đạp chui vật lộ bốc trong ao lộ bốc nơi miền chân là miền dụ ruộng bàn dụ to từ tiền tại đòi ạ cơ sở là cả chui trùng trèn nhờ đạp bạc con trai có nơi tại mặt ai chui sang khuôn đạp lục ở bục là bàn lại trong chấm lạnh ni nhận nhôm bột bò đi sát sợi pro tặng ông dương cua bị cha đầu nà nơi chỉ vật sang kha đã bỏ sắp sát tại ni co tặng ông tha rồi rụp mà lục sát cứ tay tầm miên cả chua pro te nơi rương ra dạng ni là ạc miền sạp nà mùi đà thà kích ở phát rốt ở ruột nhầm bì xì kê đầy sạp tê có bàn tay đòi lại dưới đường cả sạp nì cứ ạc miền nà mùi đà thà chẳng chuộp nơi xì kê đầy sạp nì tê mên tên tư cầm thà lại đà là dương nì dây thà bịa thà sạp ở sạp xong bay tại bàn tay rương cà sạp ở ruộng này ọt miên thắt nơi khăn ông ẩm nà nơi bậc cô lông nà mà đẹp để thay dương hương hay bà can nơi ổ bà tiên thay chỉ vết đã bỏ dương tay tay riêng trong ta mà vậy đại dương trong bàn nâng cứ ta chỉ vết đã bỏ dương cứ ọt miên là kịch phát bàn thì hãy có ọt miên là mỗi bánh chia nơi chỉ vết đã bỏ luôn dương cực nìa bàn lại
tì bẩm phật sẽ cái đây sạp có trâu tà miên sẽ cái đây tục tương lai có trâu tà miên chấm bùi dương kê ní chì chia xa mai nhận tục chúc tục chỉ tu tư tầng ơn mình tha con trai rõ bò lục ta chia nâng tê đại miên nơi sẽ cái đây tục chỉ tu tư có tay tài chuốc nơi tho nâng tầng ọc này. Hãy đôi chìa Prasma Samput rõ ràng priệp thiệp tha mà nụ dương priệp tư đôi chìa Atecha Atecha ba cả nà vị cha trụt trùm tư hơi dương tư chua chul tư đạp bây nâng ai Prasman tư ngày một tiền con tay ca chua chul nâng mình men miền này tha vừa ai rồi tay nâng chụp khâu chụp bục phay từ từ với con đại tha cà chua chua nơi rồi tay cha nâng cứ con tay chua chua môi khả nã ai pra ban bàn to từ tiệt môi khả nã chia bàn đỏ xong tay bàn nọ Obama tha ba tay nâng với bạn cầm mũi dương cú bắt đầu cầm mũi từ hay ba tay nâng vi khôi pre dương tới bắt đầu pre nâng từ ai pra ban từ tiệt từ hay ngày cày tiệt từ có về khôi chấm tôn khôi các ba cặp bơ chẳng tới dương cú chua nơi các ba cặp bơ nâng tiệt tới có về ban pra từ ngày một bản to tiệt từ có bàn tay mình men miền này tha ca để dương thư bài nít mình men miền dịch đây tha tay nâng về chụp khôi về lên bay về lên về nia tới ập tiệt về trâu tay về nia tới vinh nơi không ngày nào mới để dương chua về lên cả luôn tại vì đòn pê cầm nát thấy từ bây giờ chưa rằng nát có tay nâng việt trở tại bốc hơi trùm tới tám sẽ bập này thò mà chìa này giang nam mấy chị vẫn đã bao dương đôi khi chẳng ai nhận dung là dương miền ca chưa tới nơi ca chư đôi chìm miền tha dương chư krun bờ biên chẳng tới có tới đâu pê đã bay chia ba bờ biên đằng tới nàng ngài đã là phê ban chia bị phổ viên chăng môi khả nạ phê tới thay cơ rối viên tử chư cơ phê nọc bình tử đó là cả nà chư cơ phê dương chia ba cơ phê nâng bần to tiệt tư chùa chùa tư chia ba nơi cơ phê nâng tới ba nơ ru bần to tử tiệt tư nàng việc khôi về chư tận á dương chia ba tận đằng tư về con bàn rụp cài nâng pra chia bằng đỏ sòn bắt tay mình bên miền này tha ca để dương chia ba nơi sở đây rẽ riêng cài rồi bao dương đôi chỉ miền ca chư thâm minh chư gặp pe chư bờ biên nâng dương chua chua pra chẳng tới biên lên sao thế ở tề về đò ngày nào mui đại dương đại pe mình ai chui ba nâng về cung tại đò nơi dịch đây sao việt ở to tại bàn nàng ngài hay đôi chia lục ta chia khnông thay nị đại con trai cứ tha chui khnạc này là bậy tốt ta chia nàng ngài lục ta bà sợ chia nàng ngài đại quạt bàn thưa ca kê đi ra từ lô khang một nâng cứ tha con trai pro say nâng cứ miền ca khnạc này là đại thì là bậy chui sừng khru nơi chỉ vật là bao lụa bốc nè đôi tham bị chẹp về riêng ở tay mình chăng ở tay bị chặt từ hai dương chua chẳng tới tại đó là về liền nà mối việc cũng tại đó là cả bục phơi tới chỉ tham ở đà chẳng nà mấy chỉ biết là bao dương chỉ biết là bao lục ta ba sợ chỉ chiêm chẳng tới ba đó là về liền hai từ bây giờ thằng con trai chẳng chui con chẳng nà từ đó về bậc cai chẳng nà còn mình ai chui nơi chỉ biết là bao con ao ru mình to từ tiền bàn lại ru thà cả slap chỉ chấp áp nơi chỉ biết tại lô phe chất nom sao ca ផ្លេចសិក្ដីស្លាប់ផ្លេចចរីម៉ៃចោទៀមទាទៅភ័យស្លន់រឿងយុះរឿងសាក់មានប្រាក់ក្ដីពេលរស់មានន័យនាំបំផន់មើងងាយគេឯងអាងខ្លួនក្រនគិតតែបច្ចុប្បន្នផ្លេចប្រាក់លោកមានក្រក្រំតែកំដរចិត្ត bị ở chỉ vật chất prát tư rương miền rực cro ắt nòm phlâu nẹ đai nòm tư cư phol cam nè nhận nhôm bột bòi sạc cái này ní cứ chia cho bà thò mà chiệt rồi bà mà nô chiệt tu tư tay tầm miền ca cát mà ca sạp tử vinh chiệt thò mà đà nô chỉ dương này dây thang
ខ្ញុំមិនចង់ជួបទេរឿងសេចក្តីស្លាប់នោះថាអ្នកណាក៏ដោយក៏គេមិនចង់ស្លាប់ដែរញាតិញោមហើយទាំងអស់គ្នាហ្នឹងទាំងញោមក្តីហើយទាំងអាត្មាក្តីគ្មានអ្នកណាមួយចង់ស្លាប់ទេហ្នឹងហើយដែលហើយទៅក្រណថាសំបីតែជួបនៅសេចក្តីទុក្ខសោកផ្សេងផ្សេងហ្នឹងក៏យើងមិនចង់តែជួបទៀតផងក្រណតែឮហ្នឹងក៏មិនចង់ឮនៅពាក្យថាទុក្ខឡើយក៏ប៉ុន្តែសភាវៈនៃសច្ចធម៌ពិតប្រាកដវាត្រូវតែកើតមានបើទោះបីជាញាតិញោមព្រមទទួលយកនៅសេចក្តីទុក្ខក្តីញាតិញោមមិនទទួលយកនៅសេចក្តីទុក្ខក្តីវាត្រូវតែជួបជាធម្មតានេះជាច្បាប់ធម្មជាតិដែលបានបង្កើតមនុស្សយើងមកគ្រប់គ្នាប៉ុន្តែគ្រាន់តែថាអញ្ចឹងសួរថាញាតិញោមពុទ្ធបរិស័ទយើងថាជួបនៅសេចក្តីទុក្ខជួបនៅការឈឺចាប់ចុះព្រះអរិយបុគ្គលទាំងឡាយលោកមាននៅសេចក្តីទុក្ខលោកមាននៅសេចក្តីឈឺចាប់ដូចញាតិញោមដែរមើលឧទាហរណ៍ថាបើញោមត្រូវគេកាត់ដៃមួយចំហៀងញាតិញោមឈឺចាប់ដែរមើលកូនចៅនៃសពទាំងអស់គ្នាបើត្រូវគេកាត់ដៃមួយកំណាត់មកចំហៀងហ្នឹងណាយើងឈឺចាប់ដែរឈឺណាចោះឧទាហរណ៍ថាព្រះអរិយបុគ្គលដូចជាព្រះអរហន្តទាំងឡាយដែលត្រូវគេកាត់ដៃមួយចំហៀងលោកមានការឈឺចាប់ដូចញាតិញោមណាឈឺដែរឈឺណាឈឺដូចគ្នាតោះនឹងឈឺដូចគ្នាមិនថាញាតិញោមជាបតិជនហ្នឹងយើងកាត់ដៃយើងទៅយើងឈឺចាប់ដល់តែកាត់ដៃព្រះអរហន្តព្រះអរិយបុគ្គលទាំងឡាយលោកអត់ឈឺចាប់មែនទេឈឺចាប់ដូចគ្នាប៉ុន្តែគ្រាន់តែព្រះអរិយបុគ្គលហើយនឹងយើងជាពុទ្ធជនវាខុសគ្នាត្រង់ថាលោកឈឺចាប់លោកកើតទុក្ខនៅកន្លែងដែលត្រូវកើតទុក្ខនៅកន្លែងដែលត្រូវឈឺចាប់តែយើងអាចឈឺចាប់នៅកន្លែងដែលកើតទុក្ខនៅកន្លែងដែលឈឺចាប់និងឈឺចាប់នៅកន្លែងដែលមិនគួរនឹងកើតទុក្ខនៅកន្លែងដែលមិនគួរនឹងឈឺចាប់ដៃព្រោះលុតអត់ថ្មបាទមួយទៀតហ្នឹងសូមអធិស្ឋានញាតិញោមដោយសារក្បាលមៃក្រូហ្វូនហ្នឹងវាអស់ថ្មមួយបើមិនហ្នឹងគឺសំដែងមកដល់ការឈឺចាប់ការកើតទុក្ខអញ្ចឹងលោកប្រៀបធៀបអញ្ចេះញាតិញោមលោកប្រៀបធៀបថាការឈឺចាប់របស់ព្រះអរិយបុគ្គលដូចជាត្រូវក្របព្រួញដែលមិនមានពឹសបាញ់ចំណាស់ញាតិញោមណាស់ស្ដាប់ឲ្យតន់ព្រះអរិយបុគ្គលទាំងឡាយមានការឈឺចាប់ដូចជាក្របព្រួញដែលមិនមាននៅថ្នាំពឹសបាញ់ចំដល់តែសេចក្តីទុក្ខរបស់យើងជាបុថុជនដូចជាក្របព្រួញដែលបាញ់ទៅដោយមាននៅថ្នាំពឹសណាយើងជាបុថុជនប្រៀបធៀបដូចជាក្របព្រួញដែលបាញ់ទៅដោយមានថ្នាំពឹសដូច្នេះការឈឺចាប់របស់យើងជាបុថុជនដូចជាត្រូវក្របព្រួញដែលមានថ្នាំពឹសព្រះអរិយបុគ្គលទាំងឡាយត្រូវក្របព្រួញប្រៀបធៀបដូចជាការមិនមាននៅថ្នាំពឹសអញ្ចឹងដោយអាត្មាបញ្ជាក់មិនអញ្ចឹងឧទាហរណ៍ថាព្រះអរិយបុគ្គលទាំងឡាយបើត្រូវអ្នកដតីកាត់ដៃមួយចំហៀងលោកមានសេចក្តីទុក្ខមានសេចក្តីឈឺចាប់ដូចញាតិញោមដែរឃើញណានឹងប្រៀបធៀបថាដូចជាក្របព្រួយដែលបាញ់ត្រូវដោយមិនមានថ្នាំពឹសដល់ទៅពេលដៃនឹងវាជាទៅវាបាត់ឈឺចុកចាប់ទៅនឹងលោកលែងការទុកទៀតហើយឃើញណាលោកលែងការទុកហើយប៉ុន្តែប្រៀបធៀបដោយយើងជាបុថុជនការដែលដៃនឹងត្រូវគេកាត់ដាច់យើងឈឺផ្សាឈឺចាប់មួយសាហើយឃើញណាឈឺចាប់ឈឺផ្សាមួយសាហើយកើតទុកមួយសាហើយដល់ទៅពេល
ក្រោយមកដៃនឹងក៏វាត្រូវជាលែងមានការឈឺចាប់ហើយប៉ុន្តែវាមានការឈឺចាប់ទៅតាមផ្លូវចិត្តមួយទៀតឈឺចាប់ដោយស្ដាយដៃឯងហើយមិនគួរណាអស់នេះអស់ក្បាលមីក្រូម្ដងដាច់ភ្លើងម្ដងអើមកវិញណាបើអីមកវិញណាបើអឺណងៃយើងដាច់ដៃទៅក្នុងគណៈនោះយើងឈឺចាប់ដោយការគេកាត់ដៃរបស់យើងមួយចំហៀងទៅក្នុងគណៈពេលនោះញាតិញោមឈឺចាប់កើតຕົកដោយសារមុខរបួសនឹងវាឈឺមសាទៅហើយដល់ទៅពេលជាហើយយើងនឹងនៅមានការកើតຕົកទៀតស្ដាយនៅដៃនឹងឯងដៃឯងវាធ្លាប់នៅទាំងគូណាវាធ្លាប់នៅទាំងគូឥឡូវនឹងវាអស់មកចំហៀងទៅគួរឲ្យស្ដាយណាគួរឲ្យស្រណោះណាស់ដៃខ្ញុំធ្លាប់មានទាំងគូទៅណាមកណាទៅបន់ទៅទៀនអ្នកដតីដៃឯងធ្លាប់ល្អទាំងគូឥឡូវនេះដៃឯងវាបានបាត់មួយចំហៀងទៅហើយឃើញទេនេះគឺជាថ្នាំពឹសដែលបាញ់ចំនៅពុទ្ធជនឃើញទេអញ្ចឹងវាខុសគ្នាត្រង់អញ្ចឹងទេញាតិញោមខុសគ្នាត្រង់អញ្ចឹងយើងបាត់នៅដៃមួយចំហៀងហើយជារបួសនឹងហើយនៅតែមានការកើតទុកនៅតែមានការស្ដាយនៅតែមានការសំណោះនៅដៃនឹងហ្នឹងហើយក៏ប៉ុន្តែព្រះរយៈបុគ្គលទាំងឡាយវាបាត់ដៃនឹងទៅកាលណាបើជាពីរបួសនឹងលោកលែងកើតទុកហើយលែងមានការស្ដាយអឡោះអឡៃនៅដៃនឹងទៀតអត់ទេឃើញទេវាខុសគ្នាតែប៉ុណ្្នឹងដូច្នេះហើយបានព្រះអង្គសម្ដែងថាពុទ្ធជនឈឺផ្សាកើតទុកនៅកន្លែងដែលត្រូវកើតទុកផងនៅកន្លែងដែលមិនត្រូវកើតទុកផងប៉ុន្តែបើព្រះអរិយបុគ្គលទាំងឡាយលោកកើតទុកនៅចំណែកណាដែលត្រូវកើតទុកហើយមិនកើតទុកនៅចំណែកណាដែលមិនត្រូវកើតទុកឃើញទេវាក្រនខុសគ្នាអញ្ចឹងញាតិញោមពុទ្ធបរិស័ទឃើញទេតែរឿងថាការដែលជួបនៅសេចក្តីទុក្ខជួបនៅរោគាព្យាធិមានដូចគ្នាទេញាតិញោមកុំគិតថាក្រុមគ្រួសារខ្ញុំមកហេតុអីក៏វេទនាខុសគេម៉េចណាញាតិញោមខ្លះក៏តែតែមានការគិតអញ្ចឹងណាខ្ញុំអីក៏វេទនាជាងគេម្ល៉េះខ្ញុំអីក៏លំបាកជាងគេម្ល៉េះបើពិបាកម្លឹងលោកអើយមិនមិនស្លាប់ទៅខ្ញុំនៅរស់ពិបាកយ៉ាងហ្នឹងណាញាតិញោមអាចគិតថាអញ្ចឹងប៉ុន្តែញាតិញោមត្រូវគិតឡើងវិញឧបមាថាបើមានញោមណាដែលគាត់មានគំនិតបែបហ្នឹងគិតបែបហ្នឹងអាហ្នឹងបានន័យថាការគិតខុសហើយព្រោះថាសេចក្តីទុក្ខហ្នឹងវាត្រូវតែមានជាទូទៅទាំងអស់មានជាទូទៅមិនថាញោមកើតទុក្ខអាត្មាមិនកើតទុក្ខឯណាមិនមែនថាញោមមានរោគាអាត្មាអត់មានណាដេកចាំទៅឈឺដូចគ្នាហ្នឹងចឹងបានថ្ងៃមុនយកកូននេនទៅពេទ្យហ្នឹងញោមគាត់ថាអីលោកចេះឈឺដែរណោះមកថាលោកហ្នឹងស្អីគេលោកហ្នឹងមានសាច់មានឈាមដូចញាតិញោមដែរតាលោកនឹងមានបេះដូងដូចគ្នាហ្នឹងបើអញ្ចឹងទេសភាវៈនៃសេចក្តីទុក្ខមានដូចគ្នាញាតិញោមមានរោគមានព្យាធិមាននៅសេចក្តីទុក្ខមានដូចគ្នាទាំងអស់ជាមិនផត់ទេហ្នឹងហើយគឺជាសភាវៈដែលហៅថាសាមញ្ញទុក្ខមានជាទូទៅទាំងអស់អត់មែនថាទេកូនចៅលោកតាជាជីបនឹងគាត់មាននៅសេចក្តីទុក្ខហើយអ្នកដតីអត់មាននៅសេចក្តីទុក្ខមិនមែនទេក៏ប៉ុន្តែវាតតែយើងត្រូវមានការគិតដោយយើងគ្រាន់តែគិតថាមិនមែនសេចក្តីទុក្ខនេះកើតមានតែចំពោះក្រុមគ្រួសាររបស់ខ្ញុំទេសេចក្តីទុក្ខនេះគឺមានជាទូទៅទាំងអស់ណា
vì con chỉ thỏa mùi đạm bay ơi nhung chỉ con chỉ chạy nâng dựng bàn bị chà rà nà bị rương sẽ đầy tục nâng thà mình mềm miên tại không cửa xa dương tê sẽ đầy tục nâng miên chỉ tu tư tặng o đợt mà bàn lực mình chạy khác đau mình chẳng mình thà ở miên nhu mà nè có tội ai bị rương sẽ đầy tục lũng bạ về tình yêu thà có ấy có khó kê về tình yêu khó kê thà mình khó kê tê tạm bật tới sẽ đầy tục là bỏ dương này cứ tha là mẹ là mông nâng ai tự tu vô ban hay dương tay để tại tôi ai tha dương nâng lục bạc khóc kì vì mình khóc kì tế nhìn nhớ mình khóc kì tế miền đồi kia tận ao, con tai dương đập một khơi, ấy là nhìn nhôm dương vô cả tệ môi vô một bị cha là nan, tay Obama tha nơi bê ni, nơi mỏng ni, nơi khnông nở ruộng, phương cầm bông tài chai sắt, khmien bê sạ, khmien bê là hai, sòm bay tài môi vị nịt tì, thế nè, chai tự đòi phương sần thô sần thơ nơi khnông ẩn đai nở ruộng, ao với chơi nó, hay sư tha sạt nơi khnông nở ruộng nâng miên dịch đây sóc trên dương này. Thả tê, khả nê cả tục sống bay tại môi vị nhiệt tì có một miền phòng. Thế nế? Hãy đó là sạp là tha dương dâu một kết trầm đôi chìa và bộ bà rè tặng lại. Đại miên sẽ đầy tục tơ đôi ọt nơ ả hà phôi chân bò rịp hộp. Hãy bà bộ bà rè tặng lại. Đại mình miên nơi phôi chân đi ở hà chết tì sập bài. Mình miên phôi chân đi ở hà chết tì sát sọp sọp đạp bây chỉ châm nơi chi vị tân tri. Bộ bà rè tặng lại tay miên ca tàu anh ta tham miên nơi sẽ đầy tục. Văn tài sẽ đầy tục là bà bộ bà rè tặng lại. Có việc khoản ba chiên bộ nở ruộng. Đại còn bông phương chạy miên vị nịa tì nà. Tây là hai sọ. Thế nế. Đôi chân nế. Dương ai vô một kết tha bộ nổ ruộng dàng hỏi nát cọ ban ơ bộ bè tầng lái dàng hỏi nát cọ ban nơi sẽ đầy sốc chiêng bộ bộ nơi khnông cầm nát nổ ruộng khả đấy nhé à. Hãy priệp thiệp bì bộ sát bè tầng lái priệp thiệp mơ chữ mùi nâng sát đê để chan đôi chữ miên cô cọ bay đầm rây xẻ thế nhé. Cô có bay đầm rây xe, vì tay anh ta kết thà, luôn vì lũng bạc. Nào lũng bạc rộng nơ, cứ rương pra đôi chìa mà nụ, sập bầu sập bài đôi chìa mà nụ nè. Con tẻ, nhìn như mơ trầm cô có bay nế. Cô có bay vì lũng bạc, bằng năng vì là mẹ là mồm thì. Tay cô có bay vì miên sở rây phiếp. Miên sở rây phiếp đa hai bàn tạm chất. Chúng này à ha trời ca không bị xa nơi khuôn ai bàn. Thế nế. Nhưng chẳng nhiên nhôm dừng dâu. Sẽ cái đây priệp thiệp thác cô có rộng bay bà tuộc bay chi khuya lộ bạ bằng năng co bằng tay về sóc chiêng. Thế nế. Về sóc chiêng cầm ná hết buộc. Bệt. Về sóc chiêng cầm ná hết buộc. Nào rùa. Thế nế. Về sóc chiêng buộc năng. Họ. À lời dương priệp thiệp mơ trâm cầm ná hết mà nụ dương mà đoàn tiền. Bà tuộc bay chia cầm nái rõ bọc mà nụ dưỡng. Đại khoa chỉ nẹ khảy khó. Chỉ nẹ chạm đi. Chỉ nẹ đào xong tiên kê ruột tay mùi ngày mùi ngày. Có bọn tay mà nụ đại ruột đôi ca xong tiên. Ruột nơi đôi ca xong tiên bưng bài lơ nẹ đập tầy. Có bọn tay dàng hỏi ná. Vì bàn nơi sẽ đầy sóc chiêng cầm nát bởi bộ cô. Vì bàn sóc chiêng cầm nát bởi bộ phát. Vì bàn sóc chiêng cầm nát bộ nở rùa. Thấy nế. Hay là lời dương lại ưng mô. Mà thân nạ tiền. Thân nạ nhiệt nhôm chiêng cầm nà. Dương hai thác thân nạ mà chùm. Mình cỏ bế. Mình miền bế. Chẳng nhiệt nhôm cọt miền nơi ca trình châm chỉ vượt tới đôi cương và chạy buôn pra cục kron là mơ ai nâng túc tôn nơi chi vị tân trì bàn. Chẳng nhiệt nhôm dâu nhu mà nẹ nâng dâu tự priệp thiệp.
ញោមនឹងយ៉ាងណាក៏គាត់បានសុខច្រើនជាងទទួលបាននៅសេចក្តីកក់ក្តៅច្រើនជាងពពួកចន្ទាពពួកអ្នកសំទៀននេះគាត់នឹងបានសុខច្រើនជាងអ្នកសំទៀនសុខជាងគោក្របីសុខជាងពពួកប្រែតសុខជាងពពួកនរកឃើញទេឃើញបានសុខច្រើនជាងដែរញោមយើងថ្លឹងថ្លែងប៉ុណ្ណឹងប៉ុណ្ណាហោបន្ទាប់មកត្រកោអភិជនត្រកោអភិជនគឺត្រកោអ្នកមានប៉ុនមិនមែនមានន័យថាឲ្យតែអ្នកមានសតតែបានសុខទេញាតិញោមមិនមែនបានសុខទាំងអស់ទេណាប៉ុន្តែយើងនិយាយថាវាបានខ្លះក្រនបើហ្នឹងហើយអញ្ចឹងត្រកោអភិជនគាត់រស់នៅមានគ្រឿងប្រើប្រាស់គ្រឿងបច្ច័យ4មានយុះមានស័កធំល្មមតែនៅតែគាត់ត្អូញត្អែថាគាត់នៅតែមាននៅសេចក្តីទុកដកដែរប៉ុនយ៉ាងហើយណាត្រកោអភិជនគាត់មានសេចក្តីសុខជាងត្រកោអ្នកក្រធម្មតាគាត់មានសេចក្តីសុខច្រើនជាងត្រកោចន្ទាគាត់មានសេចក្តីសុខច្រើនជាងពួកប្រែតពួកនរកជាដើមឃើញទេអញ្ចឹងតោះតែយើងពិចារណាអាចំណុចនឹងញាតិញោមអញ្ចឹងទោះបីជាញាតិញោមក្រលំបាកប៉ុណ្ណាក៏វាបានសុខច្រើនជាងអ្នកដែលនៅក្រោមយើងក៏មើលអាលើយើងណាឧបមាថាញោមម្នាក់ហ្នឹងគឺថាគាត់ជាអ្នកក្រអ្នកខ្សត់ខ្សោយទេសឹងថារោព្រឹកខ្វះល្ងាចរោល្ងាចខ្វះព្រឹកហ្នឹងហើយដល់ពេលអញ្ចឹងគាត់តូចចិត្តស្អិតដើមទ្រូងអីខ្ញុំម៉ាយខ្ញុំអីក៏វេទនាអីក៏លំបាកអ្វីម្លេះវាខុសគេអ្វីម្លេះណោះឲ្យបើលំបាកម្លឹងវេទនាម្លឹងឲ្យម៉េចក៏មិនស្លាប់ទៅខ្ញុំមកឲ្យខ្ញុំឃើញទេគាត់និយាយអញ្ចឹងប៉ិនសួរថាតើស្លាប់ទៅបានសុខទេញោមបានសុខទេมันងាយទេប្របានយើងរស់នៅប៉ុណ្ណឹងយើងថាលំបាកទៅហើយហើយចុះស្លាប់ទៅស្មានតែរួចខ្លួនពីសេចក្តីទុកហ្នឹងហ៎ប្របាកលើសនឹងរាប់ផ្សែងដងទៅទៀតញាតិញោមបើអ្នកធ្វើបន់ធ្វើកុសលអាហ្នឹងមិនទេក្រែងវាបានទៅកើតកលែងល្អក្រែងវាបានទៅកើតឋានសួគ៌ឋានទេវលោកអីទៅអាហ្នឹងវាបានសុខខ្លះបានសុខមែនហើយចុះបើអ្នកដែលមិនដែលធ្វើបន់ធ្វើកុសលអីផងហើយចង់ស្លាប់គេដែរស្លាប់ទៅឲ្យវាផុតទុកដេកចាំទៅយើងនៅរស់ប៉ុណ្ណឹងយើងថាលំបាកថាវេទនាចុះបើភ្លើងនៅរួណោះដែលត្រូវឆេះសັດទាំងយប់ទាំងថ្ងៃគ្មានពេលលះហែសំបីតែមួយវិនាទីញញុំសំបីតែមួយវិនាទីត្រូវឆេះសັດសន្ធោសន្ធើណោះអាកលៃនោះតើមាននៅសេចក្តីទុកប៉ុណ្ណាទៅដល់ហើយទៅលោកថាសំបីដំដែកប្រពន្ធកង់អតេះហើយញោមតលាក់ទៅប៉ះតែភ្លើងនឹងបន្តិចត្រូវអលីខសល់ហើយណាចុះបើតម្រាំត្រូវឆេះសັດនៅក្នុងនឹងទៀតតើវេទនាប៉ុណ្ណាទៅដូច្នេះយើងក៏លេចមកមនុស្សយើងណែទោះបីជាថាយើងក្រៃក្រក៏ពិតមែនក៏ប៉ុន្តែយ៉ាងហោចណាស់ក៏យើងបានសុខជាងកំណើតពពួកប្រេតកំណើតអសូរិកាយកំណើតដេរិឆានកំណើតពួកនរកយ៉ាងហោចណាស់យើងបានសុខច្រើនជាងពួកអស់នោះណាញោមឃើញណែហ្នឹងហ่ะយើងពិចារណាអញ្ចឹងដើម្បីឲ្យយើងសុខព្រមទទួលនៅសេចក្តីទុក្ខខ្លះសេចក្តីសុខខ្លះឃើញទេធម៌ណាដែលជួបនៅសេចក្តីទុក្ខយើងគួរតែទទួលយកមកព្រោះនេះគឺជាច្បាប់ធម្មជាតិបើទោះបីជាយើងមិនព្រមទទួលអានឹងវារឹតតែទទួលនៅសេចក្តីទុក្ខទៅទៀតយើងត្រូវតែសុខព្រមទទួលយកនៅការពិតថាអ្វីដែលជាការពិតវានៅតែជាការពិតបើទោះបីជាយើងបដិសេធមិនចង់ទទួលការពិតក៏ប៉ុន្តែសភាវៈនៃធម្មជាតិដែលបានបង្កើតសត្វលោកមកត្រូវតែកើតឡើងពិតប្រកបឃើញទេអញ្ចឹងញាតិញោមយើងរៀនទទួលអញ្ចឹងហើយមិនថាញាតិញោមនេះអាត្មាក៏ដូចគ្នាអញ្ចឹងដែររៀនទទួលហ្នឹងរៀនទទួលយ៉ាងម៉េចឧបមាថាបើឈឺថ្មិញញោមត្រូវតែព្រមទទួលនៅការឈឺថ្មិញបើឈឺចង្កេះញោមត្រូវតែទទួលនៅការឈឺចង្កេះហ្នឹងទៅបើឈឺជំងឺស្អីផ្សេងទៀតយើងត្រូវតែព្រមទទួលឃើញទេហើយបើកណាញោមមិនទទួលឧបមាថាឈឺថ្មិញ
ញោមមិនទទួលស្គាល់ទេថានឹងវាជាអនត្តាធម៌វាជាត្រៃលក្ខធម៌ញោមអត់ទទួលប៉ុន្តែសួរថាថ្មិញនឹងវាបាត់ឈឺដែរវានៅតែឈឺដល់ដែរដោយហើយទៅវារឹតតែធ្វើឲ្យឈឺមួយទៀតគឺឈឺចិត្តថែមទៀតផងឈឺចិត្តអ្ហ្មេចឈឺចិត្តត្រង់ថាអីឯងឯងអីក៏លំបាកវេទនាជាងគេជាងឯងម្លេះណោះកើតមកមួយជាតិនឹងជួបតែរឿងរោគគៀព្យាធិនឹងបាត់សោះឈឺឯថ្មិញព្យាបាលថ្មិញជាឲ្យវាមកឈឺភ្នែកនេះវិញព្យាបាលភ្នែកជាឲ្យវាមកឈឺកាប៉ះនេះទៅវិញព្យាបាលកាប៉ះជាឲ្យវាមកឈឺគ្រុនពវៀននេះវិញអីឯងឲ្យឯងមួយជាតិនេះជួបតែជំងឺដំកាត់នឹងមិនចេះចប់មិនចេះហើយសោះវេទនាម្លេះលោកអើយលោកហើយបើវេទនាម្លឹងម្លឹងខ្ញុំមកមិនក៏មិនងប់ទៅណាញោមណាញោមចង់ដែរបើអាត្មាអត់ទេអញ្ចឹងដែរអាត្មាសម្ដែងថាត្រូវតែព្រមទទួលនឹងព្រមទទួលនៅការឈឺចាប់ឧបមាថាបើថ្មិញវាឈឺអើធ្វើមិនទេយើងវាកើតមកជាមនុស្សវាត្រូវតែមានការឈឺចាប់វានៅវាត្រូវតែមានរោគគៀបជាធិអញ្ចឹងហើយអើយព្យាបាលទៅជាក៏ជាទៅមិនជាក៏ទ្រាំតាមនឹងទៅឃើញទេជំងឺនេះវាឈឺមែនថ្មិញនេះវាឈឺមែនក៏ប៉ុន្តែចិត្តយើងវាអត់ឈឺឃើញទេចុះបើសិនជាថ្មិញវាឈឺហើយវាថែមទាំងឈឺចិត្តទៀតវាឡើងពីណាញោមណាឡើងពីហើយអញ្ចឹងត្រូវតែទទួលញោមក៏មានរោគាអាត្មាក៏មានរោគាដោយវាមានកម្មពីអតីតហេតុឧបមាញោមឈឺចង្កេះយើងទទួលទៅជំងឺដំកាត់ប៉ុណ្ណេះណាឯងត្រូវតែទទួលទៅព្រោះថាធម្មតាទេមនុស្សយើងតកាលណាកើតមកវាតែងតែមានរូបហើយបើកាលណាមានរូបវាតែងតែមានរោគអញ្ចឹងឯងណាព្រមទទួលទៅហើយរកថ្នាំមកព្យាបាលទៅជាក៏ជាមិនជាក៏តាមនឹងទៅព្រោះយើងពិចារណាប៉ុណ្ណឹងវាលែងឈឺចិត្តបាត់ហើយញាតិញោមវាឈឺតែកាយនឹងទេតែចិត្តយើងវាអត់ឈឺទេហ្នឹងហើយហើយយើងយកពីហេតុផលថាមនុស្សយើងម្នាក់ៗដែលមានរោគាច្រើនព្រោះអីថាអ្នកដែលមានរោគាច្រើនដោយសារពីអតីតជាតិមកបៀតបៀនសត្វទាំងឡាយដោយបាបដៃខ្លះដោយរំពាត់ខ្លះដោយដំបងខ្លះដោយគ្រឿងសត្រាវុធខ្លះកម្មដែលយើងបានបំពេញនេះហើយទើបមកដល់ជាតិនេះធ្វើឲ្យយើងមានរោគាព្យាធិមិនចប់មិនហើយនោះឃើញទេអញ្ចឹងញោមត្រូវតែព្រមទទួលហើយមិនមែនថាតែញោមទេមានរូបមានរោគមានព្យាធិអាត្មាហ្នឹងក៏ឈឺដែរញោមឈឺដែរតាអង្គុយយូរចឹងទៅឈឺជង្គង់ចឹងទៅគួយយូចឹងទៅឈឺចង្កេះចឹងទៅទៅដល់នៅមុខញាតញោមធ្វើក្រំបើអង្គុយចឹងទេបើទៅដល់វត្តវិញត្អូញហើយជង្គង់នឹងក៏វាចុកចង្កេះនឹងក៏វាចុកណាប៉ុន្តែក្រំថាថ្មាពិចារណាថាអឺអានេះរូបអនត្តារបស់គេដែលគេត្រូវយកទៅហើយគេយកទៅស្មើបានយកទៅស្មើនឹងទៅហើយយ៉ាងណាដោយអាត្មាប្រៀបធៀបដោយអតេះចាស់អញ្ចឹងតកាលណាវាចាស់ហើយវាចេះតែខូចនេះខូចនោះអញ្ចឹងហើយសរីរៈរាងកាយយើងក៏មិនខុសពីអតេះចាស់អញ្ចឹងដែរហើយរោគគៀបជាអធិទាំងឡាយទាំងពួងនឹងមានដូចគ្នាមានដូចគ្នាញាតិញោមណាហ្នឹងហើយអញ្ចឹងក្រំតែញាតិញោមយើងត្រូវតែព្រមទទួលនៅអវ័យដែលជាការពិតអញ្ចឹងយើងកុំកិច្ចវេះណាកុំកិច្ចវេះការកិច្ចវេះនោះមិនមែនជាអ្នកដែលខ្លាំងទេការកិច្ចវេះនៅបញ្ហាមិនមែនជាអ្នកពូកែទេញាតិញោមត្រូវពូកែដោះស្រាយនៅបញ្ហាដោយខ្លួនឯងហើយកុំកិច្ចវេះឧបមាថា
ธรรมเรียบเทียมมันจังถ้าบาชื่อกับแปะชื่อปุเวียนชื่อขนองชื่อจะแกชื่อทมิงชื่อพเนกรุปมกต่างอ่ะยืนจังรถตัวไหนกิจเวียอพอดปีชื่อนั่งอ่ะถ้าอ่ะเตะกิจมันพอดเตะจังเรามาโชว์ใบดอกสไลด์ตัวมาโชว์ใบในการดอกสไลด์คือยืนแต่เราเป็ดเชียบบาทมิงตัวบาทมิงเป็ดชื่อแต่เราเป็ดเชียบบาทมิงตัวบากับแปะเป็ดชื่อแต่เราเป็ดเชียบบากับแปะตัวบากับปุเวียนเป็ดชื่อแต่เราเป็ดเชียบบาทั้งอันนี้ก็หาท่าเราไปโชว์ใบดอกสไลด์ไอ้กาโยมชื่อจัดก็โดยคณีเตยโยทนำบอกประสมาสามปุ๊ดหมดเชียบ้าจมงือจัดบอกยืนอุปมาท่าบ้านเอกน้องไงนึงอ่ะคนใจเราบอกลูกตาชีกอดเมียนเลยสิกในตกชีบอ่ะชีชีบนั่งอ่ะลูกตาชีชีบได้ได้คนใจเราบอกกอดเมียนเลยสิกในตกนั่งคือท่าเอายืนเตอเราทำหมดเชียบ้ามาព្រោះយើងកំពុងតែមានរបួសមានដំបៅនៅផ្លូវចិត្តរបស់យើងដំបៅផ្លូវចិត្តនឹងដំបៅយ៉ាងណាដំបៅយ៉ាងម៉េចថាដំបៅដែលយើងកំពុងមាននៅសេចក្តីទុក្ខនេះដោយបាត់បង់លោកឪពុកដែលជាទីស្រឡាញ់របស់កូនចៅទៅនោះឃើញថាកូនចៅទាំងអស់គ្នាមាននៅសេចក្តីស្រឡាញ់ចំពោះលោកឪពុកយ៉ាងណាទៅចង់ឲ្យលោកឪពុកនៅរស់រានមានជីវិតដើម្បីជាម្លប់ដ៏ត្រជាក់សម្រាប់កូនចៅបានជ្រកក្រោមម្លប់នៃមេត្តាធម៌របស់លោកឪពុកមកលោកឲ្យបានជាខំទៅរកពេទ្យរមោព្យាបាលជំងឺរបស់លោកឪពុកដើម្បីជួយលោកឪពុកឲ្យបានរស់រានមានជីវិតតទៅទៀតក៏ប៉ុន្តែសេចក្តីប្រឹងប្រែងខ្នះខ្នែងរបស់កូនចៅទាំងឡាយខ្លាយជាអសារបងទីបំផុតកូនចៅនៅតែមិនអាចជួយលោកបានឃើញណាក្នុងគណៈនេះហើយដែលនាំឲ្យយើងមាននៅសេចក្តីទុក្ខនោះនេះហៅថារបួសនៅផ្លូវចិត្តរបស់យើងដូច្នោះកាលណាបើយើងមានរបួសមានដបៅហើយយើងទៅរកថ្នាំមកថ្នាំរបស់ព្រះសម្មាសម្ពុទ្ធសម្រាប់ព្យាបាលនៅរោគចិត្តរបស់យើងថ្នាំរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាម៉េចពេមតោជាយតេសោកោសេចក្តីសោកទាំងឡាយកើតអំពីសេចក្តីស្រឡាញ់ពេមតោជាយតេភយង្គភ័យទាំងឡាយក៏កើតអំពីសេចក្តីស្រឡាញ់ពេមតោជាយតេទុក្ខង្គទុក្ខទាំងឡាយក៏កើតមកអំពីសេចក្តីស្រឡាញ់ឃើញទេរឿងហ្នឹងគឺមកអំពីតែសេចក្តីស្រឡាញ់ទាំងអស់ញាតិញោមសេចក្តីស្រឡាញ់ដូច្នេះហើយនេះគឺជាឱសថរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានសម្ដែងឲ្យសម្រាប់ឲ្យញាតិញោមយកទៅព្យាបាលទៅនៅចិត្តរបស់យើងប៉ុន្តែសួរថាដូចក្នុងគណៈពេលនេះកូនចៅនៃសពដែលគាត់មាននៅសេចក្តីទុក្ខគ្រាន់តែឲ្យគាត់ពិចារណាប៉ុណ្ណឹងភ្លាមបាត់ភ្លាមមកថាមិនមែនទេមិនមែនទេតែគ្រាន់ឲ្យយើងដឹងគ្រាន់ឲ្យយើងដឹងហើយយកថ្នាំនេះទៅប្រើប្រាស់ហើយយើងត្រូវចំណាយពេលវេលាបន្តិចទៅដូចជារបួសដែលយើងមុតទៅដោយកំបិតយើងមិនអាចទៅរកថ្នាំឯណាមួយគ្រាន់តែមកលាបមកខ្វោកនឹងហើយបាត់របួសនឹងភ្លាមអត់ទេទោះបីជាថ្នាំនោះប្រកែយ៉ាងណាក៏ដោយត្រូវប្រើពេលវេលា2ថ្ងៃ3ថ្ងៃ4ថ្ងៃ5ថ្ងៃ1អាទិត្យ2អាទិត្យឬក៏3អាទិត្យទើបរបួសនោះជាសះស្បើយវិញហើយបើទោះបីជាសះស្បើយហើយនៅតែមានស្នាមដដែលតែវាគ្រាន់តែថាបានជាពីរបួសនឹងលែងមានការឈឺចាប់ទន្ទឹមនឹងការព្យាបាលឲ្យបាត់ការឈឺចាប់នឹងក៏មិនមែនមានន័យថាថ្នាំបកែស័ក្តិសិទ្ធិនឹងដាក់ទៅវាបាត់ភ្លាមទេអត់ទេគឺត្រូវចំណាយពេលវេលាដែរយ៉ាងហោចណាស់ត្រឹមមួយអាទិត្យពីរអាទិត្យអញ្ចឹងដែរបានជានៅរបួសនោះអញ្ចឹងយ៉ាងណាមិញនៅក្នុងគណៈពេលនេះដែលកូនចៅទាំងអស់យើងកំពុងមាននៅសេចក្តីទុក្ខក៏មិនអាចយកថ្នាំព្រះសម្មាសម្ពុទ្ធដាក់ទៅឲ្យបាត់ភ្លាមទេអត់ទេគ្រាន់តែឲ្យយើងបានដឹងថាសេចក្តីសោកនឹងវាកើតមកអំពីសេចក្តីស្រឡាញ់មែនណោះដោយព្រះអង្គសម្ដែងអញ្ចឹងបើកុំតែឯងស្រឡាញ់លោកឪពុកខ្លាំងម្លេះក៏សេចក្តីទុក្ខរបស់ឯងវាមិនមានដល់ប៉ុណ្ណឹងដែរបើសេចក្តីស្លាប់នៅក្នុងកន្លែងខ្ញុំមាននៅសេចក្តីទុក្ខមកពីណាដោយសារអ្នកនោះមិនមែនជាសាច់ញាតិរបស់ខ្ញុំមិនមែនជាឪពុករបស់ខ្ញុំដូច្នេះសេចក្តីឈឺចាប់ក៏មិនមានដល់ខ្ញុំដែរក៏ប៉ុន្តែនៅក្នុងគណៈពេលនេះគឺលោកឪពុករបស់ខ្ញុំ
ដែលជាទីស្រឡាញ់របស់ខ្ញុំមកលោកហើយពេលដែលលោកឪពុករបស់ខ្ញុំគាត់បានបាត់បង់ជីវិតទៅគាត់ធ្វើឲ្យខ្ញុំនឹងមានសេចក្តីឈឺចាប់អូអញ្ចឹងមែនណាអញ្ចឹងបានព្រះអង្គសម្ដែងថាសេចក្តីសោកទាំងឡាយកើតអំពីសេចក្តីស្រឡាញ់នេះឲ្យយើងគ្រាន់តែដឹងប៉ុណ្ណេះញាតិញោមឲ្យយើងគ្រាន់តែដឹងប៉ុណ្ណេះហើយយើងចាប់ផ្ដើមពិចារណានៅធម៌នឹងបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងដូចជាយើងយកថ្នាំទៅលាបរបួសនៃជំងឺរបស់យើងចឹងដែរដូចគ្នាយើងត្រូវប្រើពេលវេលាចឹងដែរយូរទៅវាអាចឆាប់រសាយនៅសេចក្តីទុក្ខរបស់យើងក៏ប៉ុន្តែបើសិនជាយើងឈឺចិត្តមានរបួសផ្លូវចិត្តក៏ប៉ុន្តែយើងអត់មានថ្នាំដើម្បីព្យាបាលគឺឱសថរបស់ព្រះសម្មាសម្ពុទ្ធធម្មោឱសថោព្រះធម៌ជាឱសថនោះហើយយើងមិនដឹងពីឱសថរបស់ព្រះសម្មាសម្ពុទ្ធយកមកព្យាបាលទេអញ្ចឹងជំងឺរបស់យើងផ្លូវចិត្តនឹងវាកាន់តែរីកធំតិចម្ដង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 យូរទៅធ្វើឲ្យយើងវិកលចរិតញោមដូចជានាងបដាចារជាដើមញោមឃើញទេដោយថានាងកើតទៅជាឈួតខូចចិត្តខូចអីអញ្ចឹងដោយសារអត់មានរាល់បានជួបព្រះសម្មាសម្ពុទ្ធហើយទើបព្រះអង្គឲ្យអសត់គឺថ្នាំព្យាបាលនៅចិត្តហ្នឹងព្យាបាលនាងឲ្យបានជាអញ្ចឹងទៅយ៉ាងណាញាតិញោមពុទ្ធបរិស័ទដូចគ្នាអញ្ចឹងដែរកូនចៅប្រុសស្រីណាយើងពិចារណាថាជីវិតរបស់យើងគេតែងតែមានការជួបគ្នាហើយបែកគ្នាទៅវិញជាធម្មតាថ្មាយល់ពីអារម្មណ៍របស់ញោមជាម្ចាស់ដើមទានកូនចៅការដែលយើងបាត់បង់អ្នកដែលជាទីស្រឡាញ់របស់យើងធម្មតាវាតែងតែមានទុកអញ្ចឹងហើយជាធម្មតាទេញោមក៏អញ្ចឹងអាត្មាក៏អញ្ចឹងដូចគ្នាអញ្ចឹងដែរប៉ុន្តែក្រោយមកយើងត្រូវបន្ធូរចិត្តបន្ធូរអារម្មណ៍ថាសេចក្តីប្រោតប្រាសនេះមិនមែនមានតែក្រុមគ្រួសារខ្ញុំទេសេចក្តីប្រោតប្រាសនេះមិនមែនមានតែចំពោះកូនចៅរបស់លោកតាជានឹងទេអញ្ចឹងមានលោកតាជៀបនឹងទេណាមានចតុទៅទាំងអស់ព្រោះនេះជាបត្រៃលះញាតិញោមមានអនិច្ចំទុក្ខំអនត្តាអនិច្ចំថាមិនទៀងទុក្ខំសភាពជាទុក្ខអនត្តាប្រែថាមិនមែនជារបស់ខ្លួនមកលោកហើយយើងទាំងអស់គ្នាដែលមានការកើតនិងការស្លាប់នឹងដោយសារមាននៅធម៌ទាំង3ហ្នឹងបើលែងមានកើតលែងមានស្លាប់ធម៌ទាំង3ហ្នឹងក៏លែងមានដែរណាណាបានដល់នៅព្រះនិព្វានដោយជាព្រះសម្មាសម្ពុទ្ធនឹងលែងមានការឈឺចាប់ទៀតហើយលែងអញ្ចឹងបើនៅមានរូបនៅមានរោគនៅមានរូបនៅមានទុក្ខនៅមានជួបនៅមានបែកញោមកុំភ្លេចថាការដែលជួបនាំឲ្យមានការបែកញោមចាំតែប៉ុណ្្នឹងក៏បានដែរបើគ្មានការជួបការបែកក៏វាអត់មានដែរបើគ្មានការស្រឡាញ់គ្នានៅខាងដើមទៀតការស្អប់គ្នាទៅវិញក៏អត់មានដែរអញ្ចឹងមកពីមានការកើតទើបមានការស្លាប់មានការជួបទើបមានការបែកមានការស្រឡាញ់ទើបមានការស្អប់ធម៌វាជាគូគ្នាអញ្ចឹងក្រតែញោមពិចារណានៅធម៌ទាំងអស់នឹងទៅដើម្បីបន្ធូរបន្ថយនៅសេចក្តីទុក្ខនៅការតែនៅការតាមតឹងទៅតាមអារម្មណ៍ផ្លូវចិត្តរបស់យើងព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធសម្រាប់ជាឱសថព្យាបាលនៅរោគចិត្តរបស់ញាតិញោមឲ្យបានជាគ្រប់គ្នាប៉ុណ្ណាសូមអនុមោទនីនឹងឥឡូវការសម្ដែងនៅព្រះធម៌វិសេសទេសនាប៉ុណ្ណេះចាស់ញាតិញោមនឹងឲ្យមុននឹងបញ្ចប់នៅព្រះធម៌ទេសនាខ្ញុំកណាអាមាភិបក៏សូមការខន្តីភ័យនៃទុំពីសំណាក់ព្រះកណាជាម្ចាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលកំពុងព្រះសម្ដាប់និងស្ដាប់ទៅតាមការឡាយក្តីកណាញាតិញោមពុទ្ធបរិស័ទដែលស្ដាប់ទៅតាមប្រព័ន្ធ YouTube ក្តីនោះក៏សូមមេត្តាខន្តីជាស្រ័យផងចាស់ក្រែងបើខ្ញុំព្រះកណាអាមាភិបសម្ដែងទៅជួនជាមានការលើសលោះខ្វះខាតដោយបាត់បាត់អក្ខរៈជួនជាអ្នកបាលីសេចក្តីអត្ថាធិប្បាយស្រ័យមិនសមស្របទៅតាមទឹកប្រទេសកណ្ណាជាម្ចាស់ទឹកចិត្តញាតិញោមពុទ្ធបរិស័ទក្តីណានោះក៏សូមមេត្តាខន្តីជាស្រ័យភ័យទោសដល់រូបខ្ញុំកណ្ណាអាភិបផងចាស់អញ្ចឹងមុននឹងបញ្ចប់នៅព្រះធម៌វិសេសទេសនាឃើញញោមកំពុងតែខ្សឹបអង្គសាមណេរថនវិស័យសូមធម៌បត់មកបត់នឹងហើយឥឡូវព្រះធម៌ទេសនាចប់ហើយអញ្ចឹងដល់ពេលវេលាមួយដែល
ញោមម្ចាស់ដើមទៀនប្រធានតាមបនសូមឲ្យព្រះអង្គសាមណេរថនពិសីបកស្រាយនៅព្រះធម៌បទមួយណាដែរលោកម្ចាស់នឹងត្រូវលើកមកសូចៃជូនញាតិញោមស្ដាប់ប៉ុណ្ណាសូមអនុមោទនីសូមអនុមោទនីជោគសាជោគសាពេម៉ៃពបតៃអេអើរងរាប់កិច្ចការយ៉ាងយ៉ាប់អើបំពេញទួងការងារស្រីឬមិនដាច់មិញអើត្រូវអើយបំពេញជុំcang ơi ta mneng aing krom kdau so saing at srala aចូលកាយារាល់ថ្ងៃខែអើប្រឹងអើយឥតលហើយចិត្តសោតណេអើតង់ស្លុតផិតភ័យស្រយ័តចិត្តខ្វល់ខ្វាអាយរត់ណរកចាំងទុំទួងចិត្តឆ្ងាយខ្លាចកូនអើយនឹងម្ដាយអើយឆ្លងមិនផុតកើតមកងៃអើអក្រៃតនតោហង្រតីចិត្តមួមុតនោមកូនស្ងួនវិសុតអើដូចអើយបានមកកត់ពាក់លើក្បាល
ត្រូវធ្វើកិច្ចការងារដើម្បីគ្រួសារទួងធ្ងន់ស្រាចាំម៉ែកូនស្ងួនត្រកាអាណែយព្យាបាលគឺរប់អើព្រះព្រំអេយត្រនំកូនអើជាជាក្បនដែរកូនត្រូវជិញឆ្លងវាទុកចោចាញ់ទៅកាន់ទីអើយក៏ដៅអើយគឺសក់ខារត់រំដំអេញោចង់ស្រាប់អើស្ទើសន្លប់ស្លាប់សង្សនតែអើនៅនឹកនេះដល់កូនមាស្ងួនអើយស្មងស្ម័ងស្មើជីវិតធ្វើកិច្ចការតាំងពីព្រឹកតែចិត្តរលឹកកូនពិតពិតជ្រាជ្រារេរេសាយចិត្តអាយអើយលាយលាត់កែមតន់អស់ចាត់ទៀតណាតបបបបចាំតិចគាត់នេះអត់លឺចឹងនេះដាក់ថ្មដោថ្មបឥឡូវអឺ
ลยโยมตอนอัศจรนั่งไงตอนอัศจรอัศจังเตะสมบอดเตี๋ยน้ำบอดเตี๋ยสมบอดเตี๋ยต่อเลยนั่งบอดเตี๋ยก็บอดเตี๋ยจ้ะจังมาบอดเตียดนั่งดอลเมากับธรรมาครุ่นไอมาดองต่อจังจำเต็งยมมาดักตักติสันลูกทงประมาณลูกทงประมาณมันจะจังบ้านลูกทงมาดองเลยจังบ้านครูทมเลยต่อลูกครูทมดักครูนไอมาดองจังกําออยพระองค์สามเณรทันวิสัยถ้าปราตะลูกแล้วถ้าเลือกปีคุณอปกมาบอดได้น่าได้อ่ะอีสัตว์มีจำลองเชิงเทียนังไงเอาปกเลียหายตอนนะแต่จำเอาตอนในอย่างนั้นอย่างนั้นจำยืนยมต่างอักเนียยังสนับต่างอักเนียปีคนหลวงปกตอนนะนังไงสมอานโมตอนนี้สมไปไอโก ก่อนพร้อมก่อนใส่เย chặt mình trăng kliệt mê bị con lại thưa mà đạch ba chiếc cam pro chăm cài ឆ្ងាយពីកូនហើយអើទៅទាំងទុកអត់លហើយលហើយទៅទាំងស្ដាយក្រោយយេលាហើយអើលាខានជួបមុខលាកន្លែងធ្លាប់ស្រណុកទីលំនៅលាក្មួយប្រុសស្រីលាទាំងចៅ
ลียเงียบทลอบหาเอ้ตะวิ่งตะมอกเลียหายก้อนสนาเอทลอบทาก้อนเลียสงัดบัดสนอันเวลมากเลียสมใดทลอบในเย้ยรอบลบเลียเป็นนักพนักเอทลอบหายก้นเออเลียก้นพร่องใสแตงกาตกอาร่ากระดูกกระดกจัดเกรียมกรำเชียนจึงมันรู้โดนเกรุนโดนเกวิยดามเอจุมวิ่งคลวนเออดัดจัดเลียก้นเต้าชงายหายก้นเอ้ยก้นมวนเลียเตอดอยงองอดสนเออสมเลียก้อนน้นเตอชงายหาสมอานโมตนีปุตเตโยกาลิตาโตสาวปุตโตแกมาโตตังวะมังธรรมกาลิตาโตสาวธรรมโมแกมาโตตังวะมังสังเกโยกาลิตาสังเก